នៅក្នុងទឹកដីខាងខេត្តកំពង់ធំឥឡូវវិញសាលារៀនគ្រូយើងគឺបានបើកបវេសនកាលថ្មីឆ្នាំសិក្សា2024ដល់2025ដែលបច្ចុប្បន្ននេះគឺមានចំនួន3សាខាគឺសាលារៀនគ្រូយើងនៅក្នុងរាជធានីភ្នំពេញសាខាខេត្តរតនគិរីនិងសាខាខេត្តស្ទឹងត្រែងដែលនៅវេលាព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2024នេះលោកយិនសុភិបស្ថាបនិកនៃជាប្រធានក្រុមប្រឹក្សាភិបាលសាលារៀនគ្រូយើងបានលើកឡើងថាគិតមកដល់ឡើយពេលនេះសាលារៀនគ្រូយើងបានបើកដំណើរការមានរយៈពេល24ឆ្នាំមកហើយមានចំនួន3សាខាសាខានៅរាជធានីភ្នំពេញទើបតែបើកដំណើរការបានរយៈពេល3ឆ្នាំមានសិស្សានុសិស្សកំពុងសិក្សាចំនួនប្រហែលជា400នាក់នៅសាខាខេត្តរតនគិរីមានចំនួនសិស្សានុសិស្សកំពុងសិក្សាជាង3000នាក់និងសាខាខេត្តស្ទឹងត្រែងចំនួនសិស្សជាង1200នាក់ទន្ទឹមនឹងនោះផងដែរថ្នាក់ដឹកនាំសាលារៀនគ្រូយើងបានរៀបចំផែនការចម្បងនឹងជាចក្ខុវិស័យរបស់សាលាគឺការកសាងទម្លាប់នៃអត្តចរិតព្រោះជាគ្រឹះធំក្នុងការកសាងធនធានមនុស្សស្របតាមសម័យកាលឌីជីថលសម្បូរបែបដូច្នេះលក្ខណៈសម្បត្តិដ៏ធំមួយសម្រាប់ឲ្យកូនចៅអាចយកចំណេះដឹងទាំងអស់នោះទៅប្រើជាប្រយោជន៍សម្រាប់សង្គមយើងបានលុះត្រាតែសិស្សមានអត្តចរិតនិងទម្លាប់ល្អដូច្នេះថ្នាក់ដឹកនាំសាលាខិតខំកសាងសិស្សឲ្យមានសមត្ថភាពចាប់យកចំណេះដឹងទាំងអស់នោះមកប្រើការនៅក្នុងឆ្នាំសិក្សាថ្មីនេះយើងបានដាក់បញ្ចូលកម្មវិធីថ្មីបន្ថែមទៀតមួយចំនួនគឺតកតងជាមួយនឹងកម្មវិធីយើងហៅការពិភាក្សាការផ្ដោះប្ដូរបទពិសោធន៍គ្នាហើយកម្មវិធីថ្មីមួយទៀតគឺយើងចែករំលែកបទពិសោធន៍ជាមួយនឹងសិស្សដៃគូរបស់យើងនៅប្រទេសអូស្ត្រាលីដើម្បីគាត់អាចរៀនសូត្រពីបទពិសោធន៍ពីវប្បធម៌ពីខាងក្រៅដែរនេះជាកម្មវិធីថ្មីមួយដែលយើងក្រុងដាក់បញ្ចូលអញ្ចឹងយើងនឹងត្រៀមការជួបអនឡាញយើងនឹងរៀបចំបន្ទប់ conference video អីហើយនឹងអនឡាញហើយយើងក៏មានសាលាដៃគូយើងនៅប្រទេសអូស្ត្រាលីហ្នឹងក៏នឹងចូលរួមដែរអញ្ចឹងយើងមានគ្រូនៅក្រៅប្រទេសដែលចូលរួមបណ្ដុះបណ្ដាលយើងពីចម្ងាយអញ្ចឹងកូនសិស្សយើងនឹងមានឱកាសជួបជាមួយនឹងគ្រូដែលបរៀននៅប្រទេសអូស្ត្រាលីតាមរយៈ video conference ដែលយើងរៀបចំបន្ទប់ហ្នឹងណាហើយយើងក៏មានកម្មវិធីប្រកួតប្រជែងគេហៅថាការជជែកវែកញែកដេញដោលតាមលក្ខណៈទុនភ្លុនក្រៅពីនឹងទៀតយើងនឹងបង្កើនកម្មវិធីការសិក្សាក្រៅថ្នាក់ការសិក្សាក្រៅថ្នាក់នឹងគឺយើងនឹងបង្កើនឲ្យកូនសិស្សរបស់យើងអាចមានឱកាសចេញទៅរៀននៅខាងក្រៅថ្នាក់រៀនបានច្រើនទៅរៀននៅតាមទីកន្លែងទៅមើលសកម្មភាពជាក់ស្ដែងទៅធ្វើជាក់ស្ដែងឲ្យបានច្រើនចំណាយអាណាព្យាបាលដែលមានកូនកូនកំពុងតែសិក្សានៅសាលារៀនគ្រូយើងបានលើកឡើងស្ដៀងគ្នាផងដែរថាកូនកូនរបស់ពួកគាត់សិក្សានៅក្នុងសាលារៀននេះគឺមានការរីកចម្រើនច្រើនទាំងភាសាជាតិនិងភាសាបរទេសមែនទែនទៅនៅពេលដែលខ្ញុំឈានជើងចូលមកដំបូងនៅក្នុងសាលារៀនគ្រូយើងខ្ញុំចាប់អារម្មណ៍ជាងគេគឺតកតោជាមួយនឹងការរៀបចំហើយនឹងតកតោជាមួយនឹងគុណតម្លៃរបស់សាលារៀនគ្រូយើងកូនខ្ញុំចូលឆ្នាំនេះចូលឆ្នាំទី3ហើយមានន័យថាពេលដែលយើងដាក់ដំបូងគឺបតីទី1ហើយគាត់ចូលឆ្នាំទី2ហើយជាក់ស្ដែងមែនទែនមិនទៅពេលអនាគតទេចាប់ពីកូនខ្ញុំចាប់ដើមចូលរៀនខ្ញុំឃើញពីគុណភាពនិងឃើញពីការផ្លាស់ប្ដូររបស់កូនខ្ញុំចាប់ដើមសបស្រាយពីសេវាកម្មឬក៏គុណភាពរបស់សាលាទៅកាន់អាណាព្យាបាលសេទៀតដែលគាត់មានបំណងចង់ដាក់កូននៅសាលាដែរអញ្ចឹងណាបើគិតមកដល់ឆ្នាំសិក្សាថ្មីនេះគឺកូនចូលដល់ឆ្នាំទី2កន្លះហើយដោយសារតែខ្ញុំបានដូរគាត់មកពីសាលាអន្តរជាតិខ្ញុំមានការសង្ឃឹមច្រើនកូនខ្ញុំមានការផ្លាស់ប្ដូរពីសាលាអន្តរជាតិមករៀននៅទីនេះឃើញគាត់កើនតាក់ទងនឹងភាសាខ្មែរបានច្រើនហើយនឹងតាក់ទងភាសាអង់គ្លេសហ្នឹងគឺគាត់មានការរីកចម្រើនបានល្អដែរ
ចំពោះអាណាព្យាបាលខ្ញុំគិតថាការជ្រើសរើសសាលាហ្នឹងគឺវាអាស្រ័យទៅលើតម្រូវការជាក់ស្ដែងទៅលើស្ថានភាពរបស់កូនកូនរបស់យើងរៀងខ្លួនសម្រាប់សាលាគ្រូយើងខ្ញុំឃើញថាគាត់មានដូចជាអនុញ្ញាតឲ្យយើងយកកូនមកសាកនៅនឹងសិនណាអញ្ចឹងចំណុចសំខាន់ហ្នឹងដូចកូនខ្ញុំដំបងអញ្ចឹងខ្ញុំក៏អត់ច្បាស់ដែរព្រោះសាលាបើកថ្មីយើងក៏បារម្ភណាចាប៉ុន្តែពេលដែលខ្ញុំយកគាត់មកសាកមួយខែហ្នឹងគឺគាត់ចង់មករៀនអញ្ចឹងព្រឹកឡើងគឺគាត់ស្លៀកពាក់ត្រៀមខ្លួនរួចជាស្រេចហើយគាត់មានអារម្មណ៍ថាគាត់សប្បាយចិត្តនឹងការរៀនសូត្រនៅនឹងអញ្ចឹងមេដាបៃដាអាណាព្យាបាលដែលមានបំណងចង់ស្វែងរកការសិក្សារៀនសូត្រជាពិសេសគឺសាលារៀនដែលល្អគឺលោកយិនសុភីបានជម្រាបជូនថាត្រូវរកសាលារៀនណាដែលព្យាយាមកសាងបុត្រធីតាកូនរបស់អស់លោកស្រីពីទម្លាប់អត្តចរិតគុណធម៌និងសីលធម៌ល្អទាំងអស់នេះគឺជាចំណុចខ្លាំងនៅពេលដែលកូនកូនមានទម្លាប់ល្អហើយនោះគឺគាត់ចេះរៀនដោយខ្លួនឯងនិងរៀនពីជំនាញផ្សេងៗហើយនេះជាចំណុចដែលអស់លោកស្រីត្រូវយកចិត្តទុកដាក់នោះ